រឿងកូនដំរីតូចតារាធ្វើដំណើរទៅកាន់ទីក្រុងនៅក្នុងបេះដូងនៃព្រៃបៃតងដ៏ខៀវស្រងាត់ក្នុងប្រទេសកម្ពុជាមានដំរីវ័យក្មេងដ៏គួរឲ្យស្រឡាញ់មួយក្បាលឈ្មោះតារាបានរស់នៅទីនោះគាត់មានភាពរីករាយទឹកចិត្តល្អនិងចូលចិត្តធ្វើដំណើរផ្សងព្រេងនៅព្រឹកថ្ងៃមួយកូនដំរីតារាបានរៀបចំកាបូបត្រៀមទៅលេងមិត្តរបស់គាត់ដែលជាកូនឆ្មាតូចមួយដែលរស់នៅក្នុងទីក្រុងកូនដំរីតារាបានគ្រវីដៃលាមិត្តភក្តិដែលជាសត្វព្រៃដែលធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាជាច្រើនកូនដំរីតារាបានដើរតាមផ្លូវព្រៃដែលខ្យល់បក់តិចតិចជាមួយនឹងសេចក្តីរំភើបក្នុងចិត្តគេបានដើរឆ្លងកាត់ស្ពានឈើដែលមានសភាពទ្រុឌទ្រោមឆ្លងទឹកទន្លេដ៏សែនថ្លាមួយបន្ទាប់ពីកូនដំរីបានដើរយ៉ាងយូរនៅទីបំផុតតារាបានឃើញដំបូលផ្ទះចម្រុះពណ៌នៃទីក្រុងនោះកូនដំរីបានដើរកាត់តាមផ្លូវទាំងស្រឡាំងកាំងដោយឃើញពន្លឺនិងសំឡេងប្លែកៗមិនធ្លាប់បានជួបនៅទីបំផុតគាត់បានរកឃើញផ្ទះមិត្តភក្តិរបស់គាត់កូនឆ្មាម៉ាកដែលមានទ្វារពណ៌លឿងកូនឆ្មាតូចដ៏គួរឲ្យស្រឡាញ់ពាក់អាវយឺតនិងខោខើបុយពណ៌ខៀវបានប្រញាប់ចេញទៅអោបតារាដោយរីករាយកូនឆ្មាបានអញ្ជើញតារាចូលទៅខាងក្នុងដោយស្នាមញញឹមដ៏សែនកក់ក្ដៅកូនឆ្មាបានចាប់ផ្ដើមរៀបចំអាហារពេលព្រឹកដ៏ពិសេសសម្រាប់មិត្តរបស់គាត់យ៉ាងឆាប់រហ័សកូនដំរីតារាបានអង្គុយស្រូបក្លិនដ៏ឈ្ងុយឆ្ងាញ់ចេញពីផ្ទះបាយ13កូនឆ្មាបានធ្វើបរបរត្រីស្រស់និងតែក្តៅនៅលើកន្ទេលត្បាញពួកគេបានញ៉ាំអាហារពេលព្រឹកជាមួយគ្នាសើចសប្បាយនិងចែករំលែករឿងរ៉ាវផ្សេងៗកូនដំរីតូចតារាបាននិទានរឿងស្វាលេងទឹកធ្លាក់ហើយបង្កើតបានជាសំណើចយ៉ាងសប្បាយកូនឆ្មាម៉ាកបានប្រាប់រឿងនិទានអំពីពិធីបុណ្យផ្សារនិងរាត្រីភ្លើងពុះក្រោយមកពួកគេបានសម្រេចចិត្តដើរលេងជុំវិញទីក្រុងជាមួយគ្នាយ៉ាងរីករាយពេលនោះពួកគេបានទៅលេងផ្សារដែលពោរពេញដោយផ្លែឈើសិប្បកម្មនិងមនុស្សចិត្តល្អកាលព្រះអាទិត្យចាប់ផ្ដើមលិចពួកគេអង្គុយលើភ្នំមើលផ្ទៃមេឃបង្កើតអនុស្សាវរីយ៍ជាមួយគ្នាក្រោយមកពួកគេបានត្រឡប់មកផ្ទះវិញទាំងចិត្តពោរពេញដោយអំណរនិងការចងចាំនៅពេលដែលផ្កាយបានភ្លឺមកលើទីក្រុងដ៏ស្ងប់ស្ងាត់តារាបានគេងលក់យ៉ាងសុខសាន្តបេះដូងរបស់គេពោរពេញដោយភាពរីករាយក្តីស្រមៃរបស់ពួកគេពោរពេញដោយដំណើរផ្សងព្រេងថ្មីដែលមិនទាន់មកដល់ដោយភាពកក់ក្ដៅនៃមិត្តភាពយប់នោះតារាបានគេងលក់យ៉ាងស្កប់ស្កល់សុបិនឃើញដំណើរផ្សងព្រេងវេទមន្តបន្ថែមទៀតដែលនឹងមកដល់ឆាប់ៗសូមអរគុណ។